នេះគូជា Cam Today ថ្ងៃនេះជាថ្ងៃទី21ខែកក្កដារដ្ឋាភិបាលបានបញ្ចេញម៉ាស៊ីនបូមទឹកជាង500គ្រឿងដើម្បីជួយសង្គ្រោះស្រូវនៅតំបន់ដែលកំពុងខ្វះទឹកការចាត់ចែងនេះក៏ជាផ្នែកមួយនៃការត្រៀមទប់ទល់គ្រោះរាំងស្ងួតរយៈពេលវែងដើម្បីកាត់បន្ថយហានិភ័យលើផលដំណាំអាជ្ញាធរពាក់ព័ន្ធត្រូវបន្តតាមដានស្ថានភាពទឹកនិងបញ្ជូនឧបករណ៍ទៅតំបន់ដែលត្រូវការជាចាំបាច់បំផុតសាធារណជននិងភាគីពាក់ព័ន្ធកំពុងតាមដានការវិវត្តបន្តពាក់ព័ន្ធករណី Online Scams អាជ្ញាធរកម្ពុជាបានបណ្តេញជនជាតិចិនចំនួន162នាក់ចេញពីប្រទេសវិធានការនេះបង្ហាញពីការបន្តចាត់ការលើបណ្ដាញច្បោកតាមអនឡាញដែលជាបញ្ហាដែលប៉ះពាល់ដល់សន្តិសុខសាធារណៈនិងភាពទុកចិត្តរបស់វិនិយោគិនការបង្ក្រាបបែបនេះត្រូវបានរំពឹងថានឹងបន្តជាមួយការសហការរវាងស្ថាប័នអនុវត្តច្បាប់ពាក់ព័ន្ធសាធារណជននិងភាគីពាក់ព័ន្ធកំពុងតាមដានការវិវត្តបន្តពលរដ្ឋភៀសសឹកបានបង្ហាញស្នាមញឹមឡើងវិញបន្ទាប់ពីទទួលបានជម្រកស្នាក់នៅបណ្ដោះអាសន្នការផ្ដល់ទីជម្រកជាក់ស្ដែងជួយបន្ថយសម្ពាធបន្ទាន់លើគ្រួសារដែលត្រូវចាកចេញពីផ្ទះដោយសារស្ថានភាពមិនទៀងទាត់ជំហានបន្ទាប់គឺការបន្តផ្ដល់សេវាជំនួយមូលដ្ឋាននិងរៀបចំលក្ខខណ្ឌសម្រាប់ការស្នាក់នៅដែលមានសុវត្ថិភាពជាងមុនសាធារណជននិងភាគីពាក់ព័ន្ធកំពុងតាមដានការវិវត្តបន្តក្រុមបាល់ទះបុរសកម្ពុជាបានបង្កើតប្រវត្តិសាស្ត្រថ្មីដោយយកឈ្នះឥណ្ឌូនេស៊ី3-2ក្នុងការប្រកួតយ៉ាងតឹងតែងដើម្បីឈ្នះពាន SEA Vida CUP 2026លទ្ធផលនេះជាសញ្ញានៃការរីកចម្រើនរបស់កីឡាបាល់ទះកម្ពុជានិងកម្លាំងចិត្តរបស់កីឡាករនៅវគ្គសំខាន់ជ័យជំនះនេះក៏អាចជំរុញការចាប់អារម្មណ៍និងការគាំទ្រច្រើនឡើងសម្រាប់កីឡាជាតិផងដែរសាធារណជននិងភាគីពាក់ព័ន្ធកំពុងតាមដានការវិវត្តបន្តគណៈប្រតិភូវិនិយោគិនកូរ៉េបានបង្ហាញចំណាប់អារម្មណ៍ក្នុងការពង្រីកការវិនិយោគបន្ថែមនិងស្វែងរកឱកាសថ្មីនៅកម្ពុជាការចាប់អារម្មណ៍នេះឆ្លុះបញ្ចាំងពីទំនុកចិត្តលើបរិយាកាសធុរកិច្ចនិងសក្តានុពលទីផ្សារក្នុងស្រុកប្រសិនបើគម្រោងថ្មីដំណើរការវាអាចជួយបង្កើតការងារនិងពង្រីកសកម្មភាពសេដ្ឋកិច្ចនៅតំបន់ពាក់ព័ន្ធសាធារណជននិងភាគីពាក់ព័ន្ធកំពុងតាមដានការវិវត្តបន្តសារព័ត៌មានខ្មែរ Times រាយការណ៍ថាយុទ្ធនាការ Made in កម្ពុជាត្រូវបានដាក់ឲ្យដំណើរការដើម្បីជំរុញការប្រើប្រាស់ផលិតផលក្នុងស្រុកនិងពង្រីកទីផ្សារក្នុងប្រទេសឲ្យកាន់តែរឹងមាំគោលដៅសំខាន់គឺលើកកម្ពស់ការយល់ដឹងរបស់អ្នកប្រើប្រាស់អំពីគុណភាពនិងអត្តសញ្ញាណទំនិញដែលផលិតដោយសហគ្រាសកម្ពុជាវិស័យពាក់ព័ន្ធកំពុងចាប់អារម្មណ៍លើផលប៉ះពាល់សេដ្ឋកិច្ចបន្ទាប់នៅក្នុងកិច្ចសម្ភាសន៍មួយអ្នកនាំពាក្យក្រសួងកសិកម្មបានពន្យល់អំពីសហភាពសហគមន៍កសិកម្មទំនើបថាជាយន្តការថ្មីមួយសម្រាប់លើកកម្ពស់វិស័យកសិកម្មកម្ពុជាគោលគំនិតនេះផ្ដោតលើការប្រមូលផ្ដុំសហគមន៍ការគ្រប់គ្រងឲ្យមានប្រសិទ្ធភាពនិងការភ្ជាប់ខ្សែច្រវាក់ផលិតកម្មទៅទីផ្សារសាធារណជននិងភាគីពាក់ព័ន្ធកំពុងតាមដានការវិវត្តបន្តតម្លៃប្រេងសុខបានកើនឡើងដល់ជាង$90ក្នុង1បារ៉ែលខណៈការតានតឹងរវាងអាមេរិកនិងអ៊ីរ៉ង់ត្រូវបានលើកឡើងថាកំពុងវិលត្រឡប់មកខ្លាំងជាថ្មីការឡើងថ្លៃនេះឆ្លុះបញ្ចាំងពីក្តីបារម្ភរបស់ទីផ្សារចំពោះហានិភ័យផ្គត់ផ្គង់ថាមពលនៅតំបន់មជ្ឈិមបូព៌ាសម្រាប់ប្រទេសនាំចូលប្រេងការកើនឡើងបែបនេះអាចបន្ថែមសម្ពាធលើថ្លៃដឹកជញ្ជូនថ្លៃផលិតកម្មនិងថ្លៃទំនិញប្រចាំថ្ងៃក្រសួងការងារបានប្រកាសផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋរៀនជំនាញនិងស្វែងរកការងារធ្វើដោយឥតគិតថ្លៃដើម្បីពង្រឹងសមត្ថភាពការងារនិងបង្កើនឱកាសចូលទីផ្សារការងារកម្មវិធីនេះមានសារៈសំខាន់សម្រាប់យុវជនអ្នកកំពុងស្វែងរកជំនាញថ្មីនិងអ្នកចង់ប្តូរមុខរបរឲ្យសមស្របនឹងតម្រូវការជាក់ស្ដែងសាធារណជននិងភាគីពាក់ព័ន្ធកំពុងតាមដានការវិវត្តបន្តមន្ត្រីជំនាញនៃក្រសួងអភិវឌ្ឍជនបទបានចុះពិនិត្យនិងវិតម្លៃស្ថានភាពផ្លូវនៅតំបន់ជនបទដើម្បីរៀបចំការថែទាំឲ្យមានគុណភាពល្អនិងធានាការធ្វើដំណើរបានស្រួលការចុះពិនិត្យនេះផ្ដោតលើចំណុចខូចខាតកម្រិតប្រើប្រាស់និងតម្រូវការជួសជុលជាក់ស្ដែងនៅតាមមូលដ្ឋានផ្លូវជនបទមានតួនាទីសំខាន់សម្រាប់ដឹកជញ្ជូនកសិផលការធ្វើដំណើររបស់ប្រជាពលរដ្ឋនិងការចូលដល់សេវាសាធារណៈនៅខេត្តបាត់ដំបងក្រុមការងារពាក់ព័ន្ធបាននាំយកថវិកាអំណោយចំនួន22លានរៀលរបស់ប្រមុខការពារជាតិកម្ពុជាទៅប្រគល់ជូនមន្ទីរពេទ្យសំពើលូននៃយោធភូមិភាគទី5ថវិកានេះក្រុងប្រើសម្រាប់បំពាក់ម៉ាស៊ីនចម្រោះទឹកស្អាតដើម្បីគាំទ្រការផ្គត់ផ្គង់ទឹកប្រើប្រាស់នៅក្នុងមន្ទីរពេទ្យឲ្យមានគុណភាពល្អជាងមុនសាធារណជននិងភាគីពាក់ព័ន្ធកំពុងតាមដានការវិវត្តបន្តនៅខេត្តកំពង់ធំផ្ទះថ្មីចំនួន35ខ្នងត្រូវបានផ្ដល់ជូនអតិថិជនក្រោមការឧបត្ថម្ភរបស់សម្ដេចធិបតីនិងលោកជំទាវបណ្ឌិតការផ្ដល់លំនៅឋាននេះមានគោលបំណងលើកកម្ពស់ជីវភាពនិងផ្ដល់ទីជម្រកសមរម្យដល់អ្នកដែលបានបំពេញបេសកកម្មបម្រើជាតិសាធារណជននិងភាគីពាក់ព័ន្ធកំពុងតាមដានការវិវត្តបន្តការផ្ដល់អត្តសញ្ញាណបញ្ជូនពលរដ្ឋចំណាក់ស្រុកតាមស្នងការរាជធានីនិងខេត្តនានាកំពុងជួយសម្រួលនីតិវិធីឲ្យកាន់តែងាយស្រួលសម្រាប់អ្នកស្នាក់នៅឆ្ងាយពីទីលំនៅដើមសេវានេះអនុញ្ញាតឲ្យប្រជាពលរដ្ឋអាចធ្វើឯកសារបញ្ជាក់អត្តសញ្ញាណនៅកន្លែងដែលខ្លួនកំពុងរស់ឬធ្វើការដោយមិនចាំបាច់វិលត្រឡប់ទៅស្រុកកំណើតញឹកញាប់សាធារណជននិងភាគីពាក់ព័ន្ធកំពុងតាមដានការវិវត្តបន្តការសិក្សាថ្នាក់ជាតិមួយបានរកឃើញថាបុរសកម្ពុជាដែលរងផលប៉ះពាល់ខ្លាំងពីការជក់បារីគឺភាគច្រើនស្ថិតក្នុងក្រុមមានចំណូលទាបកម្រិតអប់រំទាបនិងអ្នកធ្វើការងារប្រើកម្លាំងខ្លាំងលទ្ធផលសិក្សាបង្ហាញថាកត្តាជំរុញមិនមែនមានតែជំរឿផ្ទាល់ខ្លួនប៉ុណ្ណោះទេប៉ុន្តែភ្ជាប់នឹងភាពក្រីក្រការងារតានតឹងនិងការប្រើប្រាស់គ្រឿងស្រវឹងផងដែរសាធារណជននិងភាគីពាក់ព័ន្ធកំពុងតាមដានការវិវត្តបន្តសហភាពសហព័ន្ធយុវជនកម្ពុជាបន្តចូលរួមជួយបំពេញសិស្សដែលកំពុងត្រៀមប្រឡងសញ្ញាបត្រមជុំសិក្សាទុតិយភូមិដើម្បីពង្រឹងសមត្ថភាពមុនថ្ងៃប្រឡងសកម្មភាពនេះផ្ដោតលើការរៀនបន្ថែមការពន្យល់មេរៀនសំខាន់និងការជំរុញទឹកចិត្តឲ្យសិស្សមានវិន័យក្នុងការត្រៀមខ្លួនសាធារណជននិងភាគីពាក់ព័ន្ធកំពុងតាមដានការវិវត្តបន្តឯកឧត្តមហ៊ុនម៉ាណីបានដឹកនាំក្រុមគ្រូពេទ្យស្ម័គ្រចិត្តចុះពិនិត្យនិងព្យាបាលជំងឺជូនប្រជាពលរដ្ឋនៅស្រុកសាមគ្គីមុនីជ័យសកម្មភាពនេះផ្ដោតលើការផ្ដល់សេវាសុខភាពចិត្តប្រជាជនដោយមានការពិនិត្យជំងឺទូទៅនិងផ្ដល់ប្រឹក្សាផ្នែកវេជ្ជសាស្ត្រ
សម្រាប់ពលរដ្ឋនៅមូលដ្ឋានការចុះជួយបែបនេះអាចកាត់បន្ថយការធ្វើដំណើរឆ្ងាយនិងជួយរកឃើញបញ្ហាសុខភាពបានមុនពេលធ្ងន់ធ្ងរក្នុងព័ត៌មានសុខភាពថ្ងៃនេះកម្មវិធីបានលើកយកប្រធានបទការព្យាបាលដោយការលាងឈាមដែលជាចំណេះដឹងសំខាន់សម្រាប់អ្នកជំងឺតម្រងនោមនិងក្រុមគ្រួសារវេជ្ជបណ្ឌិតសេងរស្មីឯកទេសតម្រងនោមនិងលាងឈាមនៃមន្ទីរពេទ្យកាល់ម៉ែតបានចូលរួមពន្យល់ពីការព្យាបាលនេះការយល់ដឹងត្រឹមត្រូវអាចជួយឲ្យអ្នកជំងឺតាមដានសុខភាពបានល្អជាងមុននិងសម្រេចចិត្តព្យាបាលដោយមានព័ត៌មានគ្រប់គ្រាន់ Cambodianes រាយការណ៍ថាសម្ដេចធិបតីហ៊ុនម៉ាណែតបានអញ្ជើញសហគ្រាសធុនតូចនិងមធ្យមឲ្យបង្ហាញបញ្ហាដែលកំពុងរារាំងការរីកចម្រើនរបស់ពួកគេប្រធានបទនេះកើតឡើងបន្ទាប់ពីមានការរិះគន់អំពីនីតិវិធីការិយាធិបតេយ្យក្នុងការបើកអាជីវកម្មផលិតសាប៊ូ Cambodianes បន្ថែមថារដ្ឋាភិបាលនឹងពិនិត្យកង្វល់ទាំងនេះដើម្បីស្វែងរកវិធីកែលម្អបរិយាកាសអាជីវកម្មសេចក្តីថ្លែងការណ៍បានបញ្ជាក់ថាព្រំដែនសមុទ្រនិងព្រំដែនគោកស្ថិតក្រោមក្របខ័ណ្ឌច្បាប់និងយន្តការទ្វេភាគីខុសគ្នាការជ្រើសរើសផ្លូវដោះស្រាយតាមអនុសញ្ញា UNCLOS ត្រូវបានពន្យល់ថាពាក់ព័ន្ធតែបញ្ហាព្រំដែនសមុទ្រប៉ុណ្ណោះការបញ្ជាក់នេះមានគោលបំណងបំបែកប្រធានបទច្បាប់ពីគ្នាដើម្បីឲ្យសាធារណជនយល់ច្បាស់ពីវិសាលភាពនៃដំណើរការដោះស្រាយសាធារណជននិងភាគីពាក់ព័ន្ធកំពុងតាមដានការវិវត្តបន្តគណៈកម្មការបានចាប់ផ្ដើមធ្វើបច្ចុប្បន្នភាពរចនាសម្ព័ន្ធនិងជំរឿនមន្ត្រីជាក់ស្ដែងនៅអង្គភាពចំណុះក្រសួងធម្មការនិងសាសនាការងារនេះផ្ដោតលើការពិនិត្យទិន្នន័យបុគ្គលិកនិងការរៀបចំរចនាសម្ព័ន្ធឲ្យឆ្លើយតបនឹងស្ថានភាពពិតលទ្ធផលអាចជួយឲ្យការគ្រប់គ្រងធនធានមនុស្សមានភាពច្បាស់លាស់និងគាំទ្រដល់ការបំពេញការងាររបស់ក្រសួងបានមានប្រសិទ្ធភាពជាងមុនសាធារណជននិងភាគីពាក់ព័ន្ធកំពុងតាមដានការវិវត្តបន្តការធ្វើជំរឿនមន្ត្រីរាជការជួយឲ្យរាជរដ្ឋាភិបាលនិងក្រសួងស្ថាប័នដឹងច្បាស់ពីកម្លាំងមនុស្សពិតដែលកំពុងបម្រើការងារទិន្នន័យនេះអាចយកទៅរៀបចំផែនការកម្លាំងបែងចែកភារកិច្ចនិងគ្រប់គ្រងថវិកាជាតិឲ្យមានប្រសិទ្ធភាពជាងមុនជាពិសេសវាជួយកាត់បន្ថយការចំណាយលើមន្ត្រីដែលមិនចាំបាច់និងធ្វើឲ្យការគ្រប់គ្រងរដ្ឋបាលមានភាពច្បាស់លាស់សាធារណជននិងភាគីពាក់ព័ន្ធកំពុងតាមដានការវិវត្តបន្តក្នុងវិវាទដែនសមុទ្រកម្ពុជាថៃការដោះស្រាយតាមយន្តការអនុសញ្ញា UNCLOS កំពុងបន្តតាមនីតិវិធីអ្នកសម្របសម្រួល4រូបបានស្នើពេលបន្ថែមដើម្បីឯកភាពលើប្រធានគណៈកម្មការដែលនឹងដឹកនាំកិច្ចការនេះមានន័យថាដំណើរការទៅមុខមិនបានបញ្ឈប់ទេប៉ុន្តែត្រូវការពេលបន្ថែមសម្រាប់ការរៀបចំជំហានបន្ទាប់ភាគីពាក់ព័ន្ធត្រូវបានរំពឹងថានឹងបន្តតាមដានជំហានបន្ទាប់យ៉ាងជិតស្និទ្ធបញ្ហាឧក្រិដ្ឋកម្មអនឡាញឆ្លងដែនកំពុងបន្តទាក់ទាញការយកចិត្តទុកដាក់ពីកម្ពុជានិងកូរ៉េខាងត្បូងករណីការស្លាប់របស់និស្សិតកូរ៉េខាងត្បូងវ័យ22ឆ្នាំនៅកម្ពុជាកាលពីខែសីហាឆ្នាំ2025បានធ្វើឲ្យសំណុំរឿងនេះក្លាយជាបញ្ហាការទូតនិងសន្តិសុខអាជ្ញាធរកំពុងបង្កើនការបង្ក្រាបលើបណ្ដាញច្បោកនិងពង្រឹងសហការជាមួយសេអ៊ូលអ្នកពាក់ព័ន្ធជឿថាការសហការបន្តគឺសំខាន់សម្រាប់លទ្ធផលជាក់ស្ដែងតាមការរាយការណ៍របស់ Kera Post កម្ពុជានៅតែប្រកាន់ជំហរ One China Policy ខណៈតៃវ៉ាន់បានបញ្ចប់សិទ្ធិអនុគ្រោះវីសាសម្រាប់ពលរដ្ឋកម្ពុជាការផ្លាស់ប្ដូរនេះអាចប៉ះពាល់ដល់ការធ្វើដំណើរនិងនីតិវិធីចូលប្រទេសរបស់ភាគីពាក់ព័ន្ធអ្នកធ្វើដំណើរត្រូវតាមដានលក្ខខណ្ឌឯកសារនិងវិធានចុងក្រោយឲ្យបានហ្មត់ចត់សាធារណជននិងភាគីពាក់ព័ន្ធកំពុងតាមដានការវិវត្តបន្តរដ្ឋមន្ត្រីការបរទេសកម្ពុជាបានជម្រាបរដ្ឋមន្ត្រីការបរទេសហ្វីលីពីនអំពីវឌ្ឍនភាពថ្មីនៃស្ថានភាពព្រំដែនកម្ពុជាថៃកិច្ចពិភាក្សានេះបង្ហាញពីការជូនព័ត៌មានទៅដៃគូតំបន់ដើម្បីឲ្យយល់ដឹងពីការវិវត្តលើដីធ្លីនិងការគ្រប់គ្រងស្ថានភាពដោយសន្តិវិធីកម្ពុជាកំពុងបន្តទំនាក់ទំនងការទូតដើម្បីរក្សាស្ថិរភាពនិងភាពច្បាស់លាស់ក្នុងតំបន់សាធារណជននិងភាគីពាក់ព័ន្ធកំពុងតាមដានការវិវត្តបន្តសេចក្តីថ្លែងការណ៍ពីអ្នកនាំពាក្យបានបញ្ជាក់ថាកម្ពុជាក្នុងនាមជាប្រទេសស្រឡាញ់សន្តិភាពគោរពនិងអនុវត្តយ៉ាងខ្ជាប់ខ្ជួននូវបទឈប់បាញ់និងខ្លឹមសារទាំងស្រុងនៃសេចក្តីប្រកាសរួមរវាងកម្ពុជានិងថៃការបញ្ជាក់នេះបង្ហាញចំហថាភាគីកម្ពុជាផ្ដោតលើការរក្សាស្ថិរភាពការពារសុវត្ថិភាពប្រជាពលរដ្ឋនិងជំរុញបរិយាកាសសន្តិនិកដោយសន្តិវិធីសាធារណជននិងភាគីពាក់ព័ន្ធកំពុងតាមដានការវិវត្តបន្តនៅសប្តាហ៍ក្រោយមន្ត្រីនិងគ្រូបង្រៀនកម្ពុជាចំនួន30នាក់នឹងធ្វើដំណើរទៅប្រទេសឥណ្ឌាដើម្បីចូលរួមវគ្គបណ្ដុះបណ្ដាលរយៈពេល2សប្តាហ៍ស្ដីពីការបញ្ចូលបញ្ញាសិប្បនិម្មិតទៅក្នុងការអប់រំផ្នែក STEM កម្មវិធីនេះមានគោលដៅពង្រឹងសមត្ថភាពអ្នកអប់រំឲ្យយល់ពីការប្រើ AI ក្នុងការបង្រៀនវាយតម្លៃនិងរៀបចំមេរៀនឲ្យសមស្របនឹងតម្រូវការសិស្សសម័យថ្មីវិស័យទេសចររំពឹងថាចំណាត់ការនេះនឹងជួយបង្កើនចលនាភ្ញៀវបន្ថែមមន្ត្រីជំនាញបានបង្ហាញពីបទល្មើសប្រភេទថ្មីមួយលើប្រព័ន្ធ Telegram ដែលអាជ្ញាធរបានស្រាវជ្រាវនិងបង្ក្រាបរួចហើយករណីនេះបង្ហាញថាក្រុមប្រព្រឹត្តបទល្មើសកំពុងកែប្រែវិធីសាស្ត្រប្រើបច្ចេកវិទ្យា Digital ដើម្បីលាក់ទំនាក់ទំនងបញ្ជូនព័ត៌មាននិងទាក់ទាញជនរងគ្រោះឲ្យជឿទុកចិត្តកាន់តែងាយសាធារណជននិងភាគីពាក់ព័ន្ធកំពុងតាមដានការវិវត្តបន្តតាមការផ្សាយរបស់ GMA Network ក្រុមបាល់ទះកម្ពុជាបានបង្កការភ្ញាក់ផ្អើលក្រោយយកឈ្នះឥណ្ឌូនេស៊ីនិងក្រុងជើងឯក AEAV Cup ជាលើកដំបូងលទ្ធផលនេះត្រូវបានចាត់ទុកថាជាជំហានសំខាន់មួយសម្រាប់កីឡាបាល់ទះកម្ពុជាបន្ទាប់ពីក្រុមបានបង្ហាញទម្រង់លេងរឹងមាំនិងការប្រកួតប្រជែងបានល្អជាប់គ្នាសាធារណជននិងភាគីពាក់ព័ន្ធកំពុងតាមដានការវិវត្តបន្តតាម Cambodianes ក្រុមជួជីតស៊ូជម្រើសជាតិកម្ពុជាបានវិលត្រឡប់មកវិញពីការប្រកួតជើងឯកអាស៊ីលើកទី10នៅកាហ្សាក់ស្ថានជាមួយមេដាយសរុប8គ្រឿងក្នុងនោះមានមេដាយមាស2ប្រាក់3និងសំរឹទ្ធ3ដែលបង្ហាញថាកីឡាករជាតិកម្ពុជាកំពុងធ្វើឲ្យឃើញការរីកចម្រើនច្បាស់លាស់លើឆាកអាស៊ីលទ្ធផលនេះត្រូវបានមើលថាជាកម្លាំងចិត្តបន្ថែមសម្រាប់វិស័យកីឡាកម្ពុជាពិព័រណ៍ពាណិជ្ជកម្មទីផ្សារអាហារកម្ពុជាកំពុងក្លាយជាវេទិកាសំខាន់សម្រាប់សហគ្រាសនិងអ្នកផលិតក្នុងស្រុកនាំមីកំហូបអាហារផលិតផលកែច្នៃនិងទំនិញប្រើប្រាស់ប្រចាំថ្ងៃមកបង្ហាញជូនសាធារណជនបរិយាកាសនៅកន្លែងតាំងពិព័រណ៍មានអ្នកចូលរួមច្រើនដោយពលរដ្ឋមកទស្សនាទិញសាកល្បងនិងគាំទ្រផលិតផលខ្មែរសាធារណជននិងភាគីពាក់ព័ន្ធកំពុងតាមដានការវិវត្តបន្ត
នៅក្នុងពិព័រណ៍ម្ហូបអាហារដូចគ្នាម្ចាស់អាជីវកម្មបរទេសមួយចំនួនក៏បានចូលរួមផ្សព្វផ្សាយរសជាតិម្ហូបខ្មែរទៅកាន់ភ្ញៀវនិងទីផ្សារក្រៅប្រទេសផងដែរពួកគេមើលឃើញថាម្ហូបខ្មែរមានអត្តសញ្ញាណច្បាស់លាស់និងអាចអភិវឌ្ឍទៅជាផលិតផលទេសចរណ៍និងពាណិជ្ជកម្មបានការគាំទ្រខ្ពស់ពីអ្នកចូលរួមបង្ហាញថាអាហារខ្មែរកំពុងទទួលបានការចាប់អារម្មណ៍កាន់តែទូលំទូលាយតាមការចុះផ្សាយរបស់ Cambodia Make កម្ពុជាកំពុងបន្តការបោះសម្អាតមជ្ឈមណ្ឌលច្បោកអនឡាញខណៈវិធានការនេះត្រូវបានពិពណ៌នាថាមានតម្លៃសេដ្ឋកិច្ចមួយចំនួនដែលត្រូវទទួលយកសេចក្តីរាយការណ៍បញ្ជាក់ថាការបង្ក្រាបអាចប៉ះពាល់ដល់ចរន្តប្រាក់ការជួលអចលនទ្រព្យនិងសកម្មភាពអាជីវកម្មមួយចំនួននៅតំបន់ពាក់ព័ន្ធអាជ្ញាធរនិងភាគីពាក់ព័ន្ធកំពុងតាមដានស្ថានភាពនេះបន្តទៀតតាមការចុះផ្សាយរបស់ AOL មានសេចក្តីរាយការណ៍ថាមហាសេដ្ឋីខ្មែរម្នាក់ត្រូវបានភ្ជាប់ឈ្មោះថាជាម្ចាស់ទីតាំងជួលដែលក្រុមជនជាតិចិនពាក់ព័ន្ធនឹងការច្បោកនិងជួញដូរមនុស្សធ្លាប់ប្រើប្រាស់របាយការណ៍នេះផ្ដោតលើទំនាក់ទំនងផ្នែកអចលនទ្រព្យនិងអ្នកជួលមិនមែនជាការបញ្ជាក់សេចក្តីសម្រេចផ្លូវតុលាការចុងក្រោយនោះទេសាធារណជននិងភាគីពាក់ព័ន្ធកំពុងតាមដានការវិវត្តបន្តបើលោកអ្នកចង់គាំទ្រកម្មវិធីនេះសូមតាក់ទងមកក្រុមការងាររបស់យើង